របៀបទៅយកសំឡេងកំប្លែងកំប្លែងដែលជា sound effect យកមកដាក់នៅក្នុងវីដេអូដើម្បីបង្កើនភាពទាក់ទាញហើយឥតគិតថ្លៃសម្រាប់បងប្អូនយើងប្រហែលជាធ្លាប់ឮហើយធ្លាប់ឃើញហើយកន្លងមកវីដេអូរបស់គេដែលមានសំឡេងកំប្លែងកំប្លែងមើលមកចាប់អារម្មណ៍ហើយទាក់ទាញអ្នកមើលមែនតើគឺសំឡេងបែបនេះ 哎呦我的妈！ បែបនេះហើយបែបនេះចឹងអ្នកដែលគាត់ចង់បានជាមួយសំឡេង effect ទាំងអស់ហ្នឹងយកមកដាក់ក្នុងវីដេអូខ្លួនឯងដើម្បីបង្កើតភាពទាក់ទាញឲ្យមានអ្នកមើលច្រើនមើលមកវីដេអូយើងសប្បាយសប្បាយបងប្អូនអាចចូលទៅយកបានអត់មានបង់លុយអីទាំងអស់ហើយអត់ជាប់ copyright ទៀតតោះឥឡូវទៅមើលវិធីសាស្ត្រទៅរកទាំងអស់គ្នាតែមុនចូលដល់ការបង្ហាញសូមណែនាំបងប្អូននៅជើងតម្រូវទូរស័ព្ទ version ចុងក្រោយទំនើបខ្លាំងមែនតើហើយមានពណ៌សពណ៌ខ្មៅសម្រាប់ជ្រើសរើសនេះគឺខ្ញុំប្រើផ្ទាល់បងប្អូនគុណភាពល្អខ្លាំងហើយសម្រាប់ version គេចុងក្រោយនេះគឺគេ update ជាមួយនឹង ចាការបត់បែន360ដឺក្រេទៅតាមមុំភ្នែករបស់យើងដែលយើងមិនចាំបាច់ផ្លាស់ប្ដូរទិសដៅច្រើនទេអាចបត់ចុះបត់ឡើងទៅតាមអ្វីដែលយើងចង់ដាក់ណាអានេះគឺរបស់ខ្ញុំប្រើផ្ទាល់បងប្អូននេះគាត់ដាក់ចឹងមកគឺថាជាប់នៅហ្នឹងហ្មងឃើញទេចឹងជាពិសេសគឺពេលយើងជិះឡានយើងពិបាកចុចទូរស័ព្ទវាមានគ្រោះថ្នាក់ច្រើនចឹងយើងគ្រាន់តែដាក់មកចាចាប់ជាមួយនឹងកញ្ចក់ឡានក៏បានតាបឡូក៏បានចឹងយើងខ្លួនឯងមើលក៏បានសមាជិកក្នុងឡានយើងមើលក៏បានណាសំខាន់នោះគឺវាតូចស្អាតវាអត់ញ៉ៃញ៉ៃក្នុងឡានយើងអញ្ចឹងអ្នកដែលគាត់ចូលចិត្តភាពសាមញ្ញសាមញ្ញស្អាតមើលមកតូចច្រឡឹងអីចឹងអាចជ្រើសរើសបានចាល្អប្រើខ្លាំងណា OK អញ្ចឹងដំបូងឡើយអ្នកគ្នាត្រូវចូលមកកាន់ Facebook ហើយបន្តមកទៀតអ្នកនរគ្នាត្រូវ search រក page Asado អ្នកគ្នាវាយពាក្យ Asado មកក៏បានដែរចាហើយនេះគឺជា page ផ្លូវការរបស់យើងដែលមានអ្នកតាមដាន 140K follower page របស់យើងមានតែមួយទេអញ្ចឹងបងប្អូនពេលដែលចូលមកដល់បងប្អូននឹងឃើញ link ពីរដែលដាក់ខាងលើគេហ្នឹងឃើញទេបងប្អូន link នេះគឺជាសម្រាប់ link ចូលទៅក្នុង channel Telegram ឬក៏បងប្អូនអស់ចុះមកក្រោមឃើញ QR code នេះចុចលើហ្នឹងក៏បានដែរក៏មាន link ឲ្យចូលដូចគ្នាចង់ scan ក៏បានចូលតាម link ក៏បានប៉ុន្តែកុំឲ្យពិបាកបងប្អូនខ្ញុំ recommend ថាឲ្យចូលលើគេទៅអស់មកគឺឃើញហ្មងចុច link លើគេហ្នឹងចុចមកនឹងចូលមកកាន់ក្រុម channel Telegram របស់យើងដែលមានអ្នកតាមដាន 6.7K subscriber អស់ចុះមកខាងក្រោមផុតនឹងឃើញ website មួយដែលខ្ញុំសរសេរបញ្ជាក់ច្បាស់តែម្ដងថាជា website សម្រាប់ download សំឡេងកំប្លែងកំប្លែងដែលឥតគិតថ្លៃខ្ញុំអត់ឲ្យបងប្អូនវាយដោយសារខ្លាចច្រឡំណាខ្លាចចូលទៅ website ផ្សេងអញ្ចឹង website នេះឈ្មោះថា myinstead.com អញ្ចឹងបងប្អូនចុចលើ link ពណ៌បៃតងពណ៌ Q នៅលើហ្នឹងទៅគេមាន link ឲ្យខាងលើហ្នឹងនៅក្នុង website ហ្នឹងណាចុចលើហ្នឹងទៅនឹងចូលមកដល់ចា website របស់គេនេះហើយអញ្ចឹងមានសំឡេងច្រើន effect ច្រើនមែនតើហើយឃើញអត់ឮសូរហ៎ចាចុចទៅដូច game អញ្ចឹងណាហើយបើបងប្អូនចង់រកសំឡេងកំប្លែងយើងចុច search ដាក់ពាក្យ funny មកអញ្ចឹងវាប្រមូលផ្ដុំដោយសំឡេងកំប្លែងមកយើងហើយឥឡូវចាំចុចស្ដាប់ណាឃើញទេ Emotional damage。 ចាចុចទៅពេញចិត្តមួយណា download មួយហ្នឹង What the dog doing? ចុះបងប្អូនចុចមើលទៅចុះច្រើនមែនទែនសំឡេងកំប្លែង OK អញ្ចឹងបើពេញចិត្តមួយណាចុចលើហ្នឹងដើម្បី download OK ឥឡូវខ្ញុំសាក download ឲ្យមើលមួយ OK ចុចលើហ្នឹងមកនេះអស់ចុះទៅខាងក្រោមពេញចិត្តមួយហ្នឹងណាសំឡេងមួយហ្នឹងណានោះឃើញពាក្យ download MP3 អត់ណាអញ្ចឹង download ជាសំឡេងណាមិនមែនវីដេអូណានោះ download ទៅនោះអញ្ចឹងសំឡេងមួយហ្នឹងវានឹងចូលទៅក្នុង file ទូរស័ព្ទដៃរបស់យើង auto តែម្ដងមានត្រូវបង់លុយអត់មានត្រូវចុះឈ្មោះអីច្រើនទេណាបងប្អូនណាអញ្ចឹងងាយស្រួលមែនតើហើយបងប្អូនចង់រកសំឡេងអី search តាមហ្នឹងទៅចាកំប្លែងយំកូនក្មេងសើចអី search ទៅណា OK អរគុណច្រើន អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាពីដើមដល់ចប់ហើយយើងនឹងជួបគ្នានៅចំណេះដឹងថ្មីបន្តទៀតអរគុណ។